តើពិតមែនទេមេឈ្មោះឈើដុសស្លៃម្នាក់កំពុងធ្វើសកម្មភាពដឹកជញ្ជូនឈើខុសច្បាប់ក៏ក្រៅទឹកដីខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋស្រឡាញ់ធនធានធម្មជាតិនៅខេត្តកំពង់ស្ពឺបានឲ្យដឹងថាបច្ចុប្បន្ននេះគេសង្កេតឃើញសកម្មភាពដឹកជញ្ជូនឈើខុសច្បាប់កំពុងតែបញ្ចេញសកម្មភាពយ៉ាងកក្រើកឡើងវិញក្រោយស្ងប់ស្ងាត់មួយរយៈពេលខ្លីតាមប្រភពខាងលើបានឲ្យដឹងទៀតថាអ្នកដែលធ្វើសកម្មភាពដឹកជញ្ជូនឈើខុសច្បាប់យ៉ាងកក្រើកខាងលើនេះត្រូវបានគេស្គាល់ឈ្មោះលោកណប់ឌីជាអតីតមេឈ្មោះឈើដុសស្លៃម្នាក់ប្រចាំក្នុងទឹកដីខេត្តកំពង់ស្ពឺយ៉ាងណាមិញការធ្វើសកម្មភាពដឹកជញ្ជូនឈើខុសច្បាប់របស់លោកណប់ឌីខាលីនេះគេមិនទាន់ឃើញមានសមត្ថកិច្ចពាក់ព័ន្ធណាចេញមកទប់ស្កាត់ឬបង្ក្រាបឡើយខណៈកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2022កន្លងទៅមានក្រុមអ្នកសារព័ត៌មានជាច្រើនអង្គភាពបានតាមផ្តិតយករូបភាពជាក់ស្ដែងបើយោងតាមប្រភពមួយផ្សេងទៀតសូមមិនបញ្ចេញឈ្មោះបានបង្ហើបអីដឹងថាលោកណប់ឌីបានធ្វើសកម្មភាពចរាចរណ៍ឈើខុសច្បាប់អាចប្រព្រឹត្តទៅបានបែបនេះទៅបានជារៀងរាល់ថ្ងៃព្រោះលោកណប់ឌីបានរៀបចំកញ្ចប់ថវិកាខែថ្ងៃរត់ការសម្រាប់បិទភ្នែកច្រមុះមន្ត្រីជំនាញតាមដងផ្លូវមួយចំនួនដើម្បីជួយបិទបាំងទៅលើក្រុមក្បួនរថយន្តដឹកឈើរបស់គាត់ដែលកំពុងសម្រុកដឹកជញ្ជូនឈើប្រណិតនិងប្រភេទឈើម្រេញសុក្រំឆ្លិចជាដើមតាមរថយន្តយីដុបដឹកចេញពីចំណុចជួមរមៀងសឆ្លងកាត់រង្វង់មូលផ្សារកន្ទួតមកស្តុកទុកនៅផ្ទះត្រង់ចំណុចភូមិដំបងវិញឃុំសង្កែសន្ទប់ស្រុកអរ៉ាំងនិងធ្វើដំណើរតាមផ្លូវជាតិលេខ41ដើម្បីធ្វើការចែកបន្តនៅរាជធានីភ្នំពេញនិងខេត្តនានាប្រភពខាងលើបានបន្តទៀតថាលោកណប់ឌីមិនត្រឹមតែរកស៊ីមុខចំនួនឈើកកបនោះទេបុគ្គលរូបនេះបានកាន់កាប់វិស័យមុខចំនួនឈើខុសច្បាប់នៅក្នុងទឹកដីខេត្តកំពង់ស្ពឺជាយូរឆ្នាំមកហើយនិងគ្មានមន្ត្រីណាហ៊ានបង្ក្រាបនោះទេដែលជាហេតុផ្ទុយនឹងប្រសាសន៍លោកអភិបាលខេត្តកំពង់ស្ពឺដែលធ្លាប់បានធ្វើការប្រមានទៅលើក្រុមជនប្រព្រឹត្តសកម្មភាពបទល្មើសព្រៃឈើមួយចំនួនថាខេត្តកំពង់ស្ពឺពុំមែនជាទីតាំងសម្រាប់អស់លោកពួនសំងំសម្រាប់លួចលាក់ប្រព្រឹត្តបទល្មើសព្រៃឈើនោះទេក្នុងនោះឯកឧត្តមអភិបាលខេត្តកំពង់ស្ពឺបានធ្វើការចាប់បង្ក្រាបទៅលើទីតាំងលាក់ទុកគំនរឈើជាច្រើនម៉ែត្រគូបនិងធ្វើការដុតកំទេចចោលនៅប្រភេទរថយន្តបាកុងជាច្រើនគ្រឿងផងដែរយ៉ាងណាមិញអង្គភាពសារព័ត៌មានយើងមិនទាន់អាចសុំការបកស្រាយពីលោកណប់ឌីបាននៅឡើយទេដោយគ្មានប្រភពឬលេខទូរស័ព្ទទំនាក់ទំនងទោះយ៉ាងណាក្តីមហាជនធ្វើការសំណុំពរដល់ឯកឧត្តមអភិបាលខេត្តកំពង់ស្ពឺនិងឯកឧត្តមនាយឧត្តមសនីសៅសុខាមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសសូមឯកឧត្តមចាត់កម្លាំងចូលស៊ើបអង្កេតនៅសកម្មភាពរបស់ឈ្មួញឈើខាងលើថាតើពិតដោយសេចក្តីរាយការណ៍របស់ប្រភពដែលទទួលបានឬទេបើពិតមែននោះនឹងចាត់វិធានការបង្ក្រាបទប់ស្កាត់បានទាន់ពេលវេលាដើម្បីថែរក្សាធនធានព្រៃឈើឲ្យនៅគង់វង្សប្រើប្រាស់តាមគោលដៅ